สมอันโมตเนียสาh
Rồi tân ăn trái
Thank you.
นอกโปะปอนในที่ละบัวจ้าจ้านั่นละกัวจ้าโอนเหมือนคาเจ้าชายชลังวัดเต๋ชายชลังมาบ้าได้ชายชลังมาบ้าเต้ไปจำเนี่ยสระกมเรียงเยอะนั่งไงอ๋อไอ้เขมบุกปันจังเพียบบุกคงตะเล่นได้เอาเนี่ยเขมบุกคงปันจังเพียบกระทำในกราบบุกไอ้ตู้จะเรียกว่าตู้ต้องไปในกราบปากปันอะไรมันเนี่ยปะปันจังเพียไม่จังตัวเต็มไม่กระได้โอ้ยแต่กองลาแต่จบตาดิปิงลิมลู่อ๋อแต่บอกโยTiền chân chân bánh na Hai sắp nắng tây Rõ đo cây Bất lại trăng côCon đồng mẹ cồn sáng sập răng
khơi xì lên đấy mà. អរគុណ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 អរគ
ហើយចឹងសូមជម្រាបបងបានជ្រាបឲ្យជាពិសេសកូនសតាគុណបកើតកលទៀតណាបាទតែកូនតែជាបងទាំងអស់បាទជាអ្នកជ្រុកក្រមដំបូងណាប្រពន្ធវិរៈធម៌របស់លោកឪពុកអ្នកម្ដាយបងប្អូនធ្លាប់តែលើថាប្រពន្ធប្រពន្ធបាទចាំមិនមែនប្រពន្ធនៅលើផ្ទះនៅប្រពន្ធដំបូងទេទេណាបាទឬប្រពន្ធមកពួនទេគឺប្រពន្ធវិរៈធម៌របស់លោកឪពុកអ្នកម្ដាយកាយយើងនៅការចាប់ប្រេកសន្ធិរហូតដល់9ខែ10ថ្ងៃតាមលោកឪពុកអ្នកម្ដាយបានដឹងដំណឹងថាកូនតែសម័យមុនហ្នឹងគឺខ្ញុំមិនសូវដឹងដែរហេតុអីបានដឹងថាប្រុសឬស្រីណោះបាទកាលចំណត់ពីមកអត់ទាន់ការរៀបចំរើនបាទតែបច្ចុប្បន្ននេះគឺវិជាសាស្ត្ររៀបចំរើនគ្រូសាបានដឹងនៅផលិតតាមពាក្យតូចទៀតធំដឹងឯកោបាទដឹងថាភេទប្រុសឬភេទស្រីទោះបីជាខ្មៅទោះបីជាសលោកឪពុកប្រកបដោយព្រមមេវិហារធម៌ចាពួនមេតាដោយសារស័ព្ទមកចាត់កំណើតករណាមុខទីតាតូតតតរកូនអពេកថាទោះបីជាកូនខ្មៅកូនទៀបឬកូនមិនយ៉ាងណាក៏ជាឪពុកម្ដាយមានចិត្តប្រកបដោយព្រមមេវិហារធម៌ទឹកត្រជាក់ស្មើនឹងទឹកលឹះទឹកអម្រឹតគឺទឹកចិត្តលោកឪពុកអ្នកម្ដាយតកូនបានប្រសពចាក់ពូននៅមេត្តារួចដឹងថាសម្បល់សបកចរិយាមិយាតណាក៏ដូចជាដឹងថាកូនណាប្រុសឬស្រីលោកឪពុកអ្នកម្ដាយតែងតែបង្ហាត់បង្រៀនគេហៅថាអាចារ្យបព្វជាចារ្យជាការបង្ហាត់បង្រៀនមុនគ្រូបាទណាចាស់បង្រៀនបង្ហាត់កូនសពបែបប្រការនិយាយត្រួសត្រាសមិនបានការអធិប្បាយដល់មួយទៀតគឺជាមេត្តាជាព្រះនៅក្នុងផ្ទះរបស់យើងយើងតែងគោរពណាជាមនុស្សជាទេវតាដើមទេវតារក្សាកូនប្រុសស្រីទាំងអស់បាទហើយមួយទៀតក៏មានមនោសិចេតនាចិត្តនឹកគិតថាឪពុកម្ដាយអញក្រម្លេះបាទមានចែកទ្រព្យសម្បត្តិហើយដើម្បីចែកជូនកូនថាប្រុសស្រីទេបាទតែយើងបានយកកំណើតជាមួយគាត់បាទយើងបានបញ្ចប់កំណើតរស់នៅជាមួយគាត់បាទប្រសើរណាស់ជាងមួយទៀតបាទឪពុកម្ដាយខ្លះបានតែផ្ដល់កំណើតខ្វះការចិញ្ចឹមបីបាច់ថែរក្សាបាទឪពុកម្ដាយខ្លះដែលដោយខ្វះនៅជីវភាពខ្វះនៅបាទបច្ច័យទាំងឡាយគួរសម្រាប់ពុតកូនតែងតែមានការຕົកកូនបាទតែផ្ដោតកំណើតតែខ្វះការចិញ្ចឹមបាទអ្នកខ្លះរើសកូនគេមកចិញ្ចឹមសុំកូនពួយគេមកចិញ្ចឹមណាចិញ្ចឹមក្នុងក្របខ័ណ្ឌនៃការទឹកចិត្តឪពុកម្ដាយបានខ្លះផ្ដោតកំណើតខ្លះផ្ដោតកំណើតឲ្យចិញ្ចឹមខ្លះមិនត្រូវជាទូទៅទីវាយតប់ចំភៈណាមានការប្រើអំពើសារទៅលើកូនណាវាខ្វះនៃការថែទាំបាទកាមើលថែថាផ្ដោតនៅអវត្តបាទកម្មដាយឪពុកមានច្រើនបែបច្រើនយ៉ាងបាទតែថ្ងៃនេះលោកឪពុកអ្នកម្ដាយអង្គុយនៅក្នុងរោងនេះគឺប្រកបដោយ
ទៀតអាជាព្រះព្រំជាពុកជាចាជាអហអឧបាយកបុគ្គលបាទហើយក៏ជាទីគោរពរបស់កូនបាទហើយអានសងរបស់លោកខ្ញុំអស់លោកលោកស្រីទាំងអស់ដែលជាពលរដ្ឋកលពិតាជាកូនប្រសាកូនបង្កើតបានស្ដាប់ហើយណាក៏សមបានសម្ដែងបផទេសនានៅយុគបសំពេញនេះបាទបានមកលើដាក់សតិអស់លោកភ្ញាក់ខ្លាំងរឹកខ្លាំងហាក់បែបដូចជាកញ្ចក់ឆ្លុះតែឃើញនៅមុខយើងច្បាស់ណាស់បាទយើងធ្វើបត់តាត់គាត់មានជីវិតនោះនៅគេហៅថាបត់ខែភ្លឺបាទតែបើចង់ក៏បើសិនជារុញរាល់ហើយក៏សូមគ្រប់អញ្ជើញគ្រប់គ្រួសាររបស់អស់លោកទាំង4គ្រួសារបាទដើម្បីអញ្ជើញមកដើម្បីឲ្យលោកគ្រូគាត់ទៀនធូបទៀតណាដើម្បីជូនលោកម្ចាស់ទៀនបាទទី1គឺសូមគោរពអញ្ជើញលោកប៉ែនពឿនបាទនិងភរិយាព្រមទាំងគាត់ទី2សូមគោរពអញ្ជើញអ្នកស្រីប៉ែនពីព្រមទាំងស្វាមីទាំងគាត់ទី3សូមគោរពលោកប៉ែនចន្ទាអោចចន្ទា Master ព្រមទាំងភរិយាទាំងគាត់ទី4អ្នកស្រីប៉ែនចន្ទិតព្រមទាំងស្វាមីព្រមទាំងគាត់ដើម្បីបូជាគ្រឿងសក្ការៈអាថ្វាយដល់គុណប្រតនាត្រៃមានប្រតិបក៏ដូចជាធូបគ្រឿងផ្កាគាត់អបិតោតែយើងទៅខាងណាដើម្បីធូបកិច្ចរំលឹកដល់គុណព្រះតាមព្រះធម៌បាទដែលព្រះសម្មាសម្ពុទ្ធព្រមយាងចូលអនុបាទិសេស័កនិពានរំលឹកវិញ្ញាណខន្ធតែតែក្នុងឱកាសថ្ងៃនេះអស់លោកថាបើសិនជាព្រះដ៏មានព្រះភាកព្រមបានព្រះនិពានរំលឹកនៅកលេសហើយតើហេតុអីបាទព្រមទទួលកង្ហានការធ្វើផ្លែធ្វើនេះទេតែយើងយើងកូនយើងជាអ្នកកាន់សាសនាយើងត្រូវរំលឹកព្រះព្រះដល់ព្រះអង្គមិនទៀមទាត់ទេតែយើងថ្វាយរំលឹកគុណបាទដែលព្រះអវិជ្ជាព្រះព្រះអង្គបរិច្ចាគតាំងពីព្រះអង្គចាប់កំណើតប្រវេសន៍ដល់រហូតដល់ព្រះអង្គបានត្រាស់ដឹងបរិច្ចាគទានបាទតាមានតាបបិចារបស់អត់ជីវិតរហូតបរិចាបុត្រភរិយាណាអច្ឆតិកទានបរិចាដើម្បីដើម្បីបានត្រាស់ដឹងនៅអនុត្តរណាសមាសពោធិញ្ញាណដើម្បីស្វែងរកព្រះធម៌84,000បឋមខណ្ឌដើម្បីប្រោះមនុស្សសត្វទេវតាមេព្រំទាំងឡាយបាទដោយមានសាសនាប្រពុតនេះហើយទៅពិភពលោកខ្លះតែកាន់សាសនាប្រពុតបានវាចានៅអបាយយមុខវាចានៅអពើបញ្ចវរីបាទនៅក្នុងគ្រួសារបើមានធម៌5ហើយសត្វចម្រើនហើយទៀតណាបាទចាប់សូមគ្រប់ជើញកូនប្រុសស្រីទាំងអស់ដែលមានតកោរៀបឆ្មងកូនកូនបៅបាទអបៃគ្រប់ជើញបោជាគ្រឿងសក្ការៈថ្វាយដល់ព្រះបាទពុទ្ធតាមនៅក្នុងឱកាសនេះបាទសូមគ្រប់ជើញបាទលោកឪពុកអ្នកម្ដាយបាទទាំងសងខាងទៀតណាបាទសូមគ្រប់ជើញលើកដៃប្រណម្យទៀតទៀតណាបាទថ្ងៃនេះជាថ្ងៃប្រកបដោយអ្នកខតរិទ្ធល្អជាមង្គលល្អជាពេលជាពេលនៃអរិយល្អក្នុងថ្ងៃ9កើតឆ្នាំខែអាសាឆ្នាំរបបឆស័កពុទ្ធសករាជបាទពុទ្ធសករាជ2568ព្រះវស្សាត្រូវនៅថ្ងៃទី14ខែកក្កដា2024នៅក្នុងវេលាឱកាសថ្ងៃនេះយើងខ្ញុំជាកូនប្រសាកូនបង្កើតជាចៅជាកូនញាតិមិត្តសាច់សាលាហិត
miền tơ cô điệp chmong tí 1 គឺ លោក ប៉ែត ពឿន និង ពលិយា ព្រម ទាំង បុត្រ ទី 2 អ្នក ស្រី ប៉ែត 2 និង ស្វាមី ព្រម ទាំង បុត្រ ទី 3 លោក ប៉ែត ចន្ទ្រា ហៅ ចន្ទ្រា Master Decor និង ពលិយា ព្រម ទាំង បុត្រ ទី 8 ចន្ទិត និង ស្វាម បុត្រ ទាំង បុត្រ ព្រម ទាំង បងប្អូន ញាតិមិត្ត លោក អពុក អ្នក ម្តាយ បានរៀបចំគ្រឿងសក្ការៈទាំងឡាយថ្វាយព្រះសម្បាសម្ពុទ្ធសូមរំលឹកដល់បាលបារមីអស់លោកទេវតាថែរក្សាទិសពោអគ្នេយ៍ទាំងសិនប្រចាំមកដល់ឥសានទេវសថានទិសទាំង 8 ដែលអស់លោកថែរក្សានៅចាត់តុមហារាជការតាវតាំងសាតុកសិតាជាមានអ្នកមានអ្នកណីព្រមទាំងប្រពលោកទាំង 16 ជាន់មានសម្ដេចសហបតីមហាព្រហ្ម ជាប្រធមប្រធានរបស់ហើយសីប្រាស្រីរដ្ឋប្រយោជន៍អគមាប្រកັນកណ្ណៈព្រះហិសោព្រះនរេយ៍ព្រះពេយព្រះអគីព្រះអគីបណ្ដាជាប្រិស្រោតដែលជាគុមអគិតទេវតាទីបរិពតទេវតាអាយយន្តតុកសកមេថាសក្ការៈបរិបត្តិហត់ទុកយើងខ្ញុំ ไตกรบปราณิบัติปฏิบัติปตโมจีธรรมโมจีสังกโมจีในក្នុងថ្ងៃនេះយើងខ្ញុំបានបំពេញបុណ្យនៅក្នុងវេលាឱកាសពេលនេះជាកូនប្រកបដោយកតញ្ញូកតវិធីរំលឹកដល់ម្ចាស់ម្ចាស់ដៃព្រមទាំងជំនាញផ្ទះជំនាញកណ្ដាលគ្រូបាក់ជ័យខាងឪពុកខាងម្ដាយខាងតាខាងយាយខ្សែចិត្តស្រែកសក កបាសិកាឡាយណាព្រមទិញទាំងឡាយនៅក្នុងសង្សារវត្តសូមអរលោកអ្នកបរប្រកាសជាអធិបតីទទួលយកនៅណាគុណប្រដាប់តែយើងថ្វាយបង្គំនៅក្នុងថ្ងៃនេះសូមអរលោកលើហើយសូមកងរកតែងារត្រៃឲ្យពណ៌សព្វសារតកាបដាល់បត្រាបត្រីកូនប្រសាកូនបង្កើតចៅប្រសាចៅបង្កើតអស់លោកទាំងអស់ ដែលជាភ្ញៀវកិត្តិយសចូលរួមនៅក្នុងពិធីបុណ្យចម្រើនព្រះជន្មបច្ចៃបួននិងកតញ្ញូដើម្បីជូនលោកឪពុកដែលមានជីវិតរស់នៅគឺលោកឪពុកនុនប៉ែតអ្នកម្ដាយជីវិតរស់នៅមានអ្នកម្ដាយហុករិនព្រមទាំងលោកឪពុកអ្នកម្ដាយនៅខេត្តសៀមរាបស្រុកពញាក្រែងដែលបានជើងជាអធិបតីទាំងបួននោះនៅក្នុងមូលដ្ឋានពិធី សូមអរលោកអ្នកមានព្រៃទឹកជាទឹកចោះមកឲ្យពរជ័យសិរីមង្គលដល់លោកឪពុកអ្នកម្ដាយទាំងបរូបព្រមទាំងកូនប្រសាកូនបង្កើតនិងភ្ញៀវកិត្តិយសជួយចូលរួមនៅក្នុងថ្ងៃនេះសូមឲ្យបានអ្នកពូនផលពូនតាពីនមួយជាបច្ច័យរួចចាក់ទឹកទាំងពួងគ្រប់គ្រប់គ្នាតសូមអនុមោទនា ដល់ទូកហើយទៅដល់ទូកហើយចាំតើឲ្យកញ្ញាពរទៀតតែជើញដល់ទូកបាទតែសូមគោរពអរត្រៃកញ្ញាសាមព្រះប្រុសអូនបាទដើម្បីបានស្មោតនៅពិធីបាយគ្រឿងសក្ការៈយ៉ាងណាអូនចេះចាំអស់ពលិសម្លេងទៀតបាទសូមអរគុណ ខ្ញុំតាំងវិចារខ្ញុំសូម
Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.